ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសតែថ្ងៃនេះដែរខ្ញុំបាទសូមលើកយក present perfect តែប្រើជាមួយ for and since so present perfect with for and since អញ្ចឹងខ្មែរយើងអាចប្រែថាបច្ចុប្បន្នកាលបរិបូរអីចឹងបាទដែលប្រើជាមួយ for and since វាជាចំណុចដែលបងប្អូនគួរតែចំណាំឲ្យបានថាតើ for ហ្នឹងយើងប្រើសម្រាប់អីហើយ sin ហ្នឹងសម្រាប់អីឲ្យខុសគ្នាយ៉ាងម៉េចពីហ្នឹងបាទចំពោះសេចក្តីរបៀបនៃការប្រើប្រាស់ present perfect នេះយ៉ាងហោចណាស់ក៏មាន4ចំណុចដែរបងប្អូនគួរចំណាំបាទដើម្បីឲ្យចេះប្រើរៀនកាលហើយគឺចេះប្រើនៅក្នុង situation មួយបាទពេលនេះខ្ញុំសូមលើកយកតែមួយចំណុចទេបាទឥឡូវយើងមើលទាំងអស់គ្នាuse present perfect to describe an action that began in the past and continues to now បាទអញ្ចឹងយើងមើលយើងប្រើប្រាស់ present perfect បច្ចុប្បន្នកាលបរិបូរណ៍ដើម្បីពិពណ៌នាពីសកម្មភាពមួយដែលបានចាប់ផ្ដើមបាទ that began in the past តែបានចាប់ផ្ដើមក្នុងអតីតកាលហើយបន្តមកដល់បច្ចុប្បន្ន and continues to now អូខេអញ្ចឹងវាមានសកម្មភាពច្រើនណាស់ដែលវាអាចវាកើតឡើងក្នុងអតីតកាលហើយវាបន្តមកដល់បច្ចុប្បន្នហើយវាអាចបន្តទៅទៀតបាទយើងនឹងសិក្សាពីឧទាហរណ៍នៅខាងក្រោមបងប្អូនតែខ្ញុំសូមបញ្ជាក់ឲ្យការប្រើប្រាស់ for នេះបាទ use for to specify the amount of time the word specify បងប្អូន specify មានន័យថាអះអាងបញ្ជាក់បាទធ្វើឲ្យវាជាក់ច្បាស់ណាបាទជាគុណនាមយើងបងប្អូនពាក្យហ្នឹងជាគុណនាមគឺ specific បាទspecifics នេះជា adjective បាទដែលជាក់លាក់អីចឹងមកយើងសេកាត់ច្រើនចេះណាបាទអញ្ចឹងបងប្អូនអាចចេះ verb specify ជា verb ហើយ specific នេះជា adjective specify ប្រសិនបើយើងចង់រក synonym របស់វាគឺវាស្មើនឹង identify ឬក៏ identify something definitely clearly អីចឹងណាបាទបញ្ជាក់ន័យអីឲ្យវាជាក់ច្បាស់បាទ identify clearly បាទ clearly ចឹងមកអញ្ចឹងយើងប្រើ for នេះដើម្បីបញ្ជាក់ន័យដើម្បីបញ្ជាក់ឲ្យច្បាស់លាស់ពីចំនួននៃពេលវេលាបាទ the amount of time បងប្អូននៅក្នុងវេយ្យាករណ៍ខ្លះគេប្រើពាក្យ amount of time ហើយនៅក្នុងវេយ្យាករណ៍ខ្លះគេប្រើពាក្យ the period of time បាទមានន័យដូចគ្នាទេបងប្អូនបាទ the period of time period ហ្នឹងក៏ជាពេលវេលាដែរគឺមានន័យថារយៈពេលfor ហ្នឹងគឺយើងប្រើសម្រាប់រយៈពេលបាទ use since to specify the starting point ហើយគេប្រើប្រាស់ sin បាទ sin ដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់នៅចំណុចចាប់ផ្ដើមនៃពេលវេលាបាទ the starting point បាទចំណុចចាប់ផ្ដើមនៃពេលវេលាបងប្អូនរៀនតែ key 2ម៉ាត់ហ្នឹងគឺថាយើងចេះប្រើហើយ for ហើយនឹង sin ហើយយើងនឹងមានឧទាហរណ៍នៅខាងឧទាហរណ៍ជាលំហាត់បាទនៅខាងចុងអញ្ចឹងបងប្អូនតាមដានវេយ្យាករណ៍នឹងឲ្យចប់ពីព្រោះក្រៅពីយើងរៀនទ្រឹស្ដីហើយបើមិនបានអនុវត្តអត់ចេះទេបងប្អូនចេះក៏អត់ច្បាស់ដែរហើយជាពិសេសពេលដែលយើងទៅប្រឡងធ្វើលំហាត់អីយើងនៅតែសពេចសពិលបាទអញ្ចឹងការសិក្សាជាមួយខ្ញុំបងប្អូននឹងយល់ពីរបៀបនៃការប្រើប្រាស់ហ្នឹងកាន់តែច្បាស់លាស់ថែមទៀតឥឡូវយើងមកសិក្សាឧទាហរណ៍ទាំងអស់គ្នាបងប្អូនបាទ How long have you been friends How long have you been friends នេះគេសួរថាតើអ្នកបានរាប់អានគ្នាជាមិត្តភក្តិហ្នឹងរយៈពេលប៉ុន្មានហើយបាទ have been friends ចឹងយើងឆ្លើយ we have been friends for 6 years we've been friends since high school នេះខ្ញុំគ្រាន់តែដាក់មកដើម្បីឲ្យបងប្អូនឃើញថានេះសម្រាប់ the amount of time of the period of time គឺប្រហែលឆ្នាំ6ឆ្នាំបាទ
ហើយចំណុចចាប់ផ្ដើមវិញបើសិនតែយើងគិតថាចាប់ផ្ដើមរាប់អានចាប់ផ្ដើមស្គាល់គ្នាមកវាជាចំណុចចាប់ផ្ដើមគឺតាំងពីរៀននៅវិទ្យាល័យបាទ since high school we've been friends since high school another example she has been upset for several days នាងអន់សពុនចិត្តនឹងអស់រយៈពេលជាច្រើនថ្ងៃមកហើយបាទ upset ហ្នឹងវាយើងអាច unhappiness ឬក៏ sad អីចឹងបាទ the feeling of sadness អី feelings of sadness នឹងយើងប្រើជា noun ណាបើជា synonym ស្មើនឹងគុណនាម upset ហ្នឹងយើងអាចប្រើបាន sad ឬក៏ unhappy អីចឹងបាទ unhappy បាទអន់ចិត្តមិនសប្បាយចិត្ត so she has been upset for several days I haven't spoken to him since last weekend ខ្ញុំអត់បាននិយាយទៅកាន់គាត់ហ្នឹងណាអត់បាននិយាយជាមួយគាត់ហ្នឹងចាប់តាំងពីសប្តាហ៍មុនមកម្លេះនេះបងប្អូនមើលរបៀបខុសគ្នាណាបាទ John has learned English for 5 years នេះរយៈពេលដែលគាត់ចំណាយរៀនអង់គ្លេសហ្នឹងគឺ5ឆ្នាំហើយ5ឆ្នាំបើសិនបើយើងគិតឥឡូវឆ្នាំ2024ហ្នឹងបើសិនណាចំណុចចាប់ផ្ដើមគឺ the starting point ហ្នឹងគឺចាប់តាំងពីឆ្នាំ2019បាទ so John has learned English since 2019បាទ 2019 អូខេបងប្អូនឥឡូវយើងទៅធ្វើលំហាត់បាទហើយបើសិនជាបងប្អូនមិនទាន់យល់ច្បាស់លាស់ត្រង់កន្លែងណាមួយសូមបងប្អូនជួយ comment នៅខាងក្រោមបាទឬក៏មានជាសំណូមពរការធ្វើវីដេអូហ្នឹងมันមានខ្វះចន្លោះត្រង់ណាឯងសូមបងប្អូនជួយផ្ដល់ជាយោបល់ផ្ដល់ជា comment នៅខាងក្រោមផងបាទហើយសូមcomment របស់បងប្អូនហ្នឹងគឺខ្ញុំរីករាយបំផុតដើម្បីទទួលយកមកធ្វើការពិចារណាឬក៏បើមានជាសំណើនឹងឆ្លើយតបទៅតាមសំណូមពររបស់បងប្អូនបាទសូមបញ្ជាក់នៅចំណុចបន្តិចថែមទៀតបាទដើម្បីឲ្យជាក់ច្បាស់មុននឹងបងប្អូនធ្វើលំហាត់យើងមើល for ហើយយើងមើល sin for ហ្នឹងបងប្អូនមិញហ្នឹងគឺយើងនិយាយថាគឺ specify the amount of time ហើយ sin ហ្នឹងគឺ the starting point right amount of time ឬក៏ period of time ឧទាហរណ៍10នាទី2ម៉ោងអីចឹងណាបាទ10 minutes 2 hours several days a month អស់រយៈពេល1ខែច្រើនថ្ងៃអានេះណា2ម៉ោង10នាទីអស់រយៈពេលប្រហែល3ខែ for 3 months បាទនេះដាក់ for នៅនឹងស្រាប់ for 3 months ឬក៏ for 6 years for 10 years for a long time អស់រយៈពេលជាយូរអង្វែងឬក៏ for quite a while នេះអស់រយៈពេលមួយសរុបមួយសន្ទុះបាទ for quite a while ដល់ពេល sin បងប្អូនមើលចំណុចចាប់ផ្ដើមនៃពេលវេលាចាប់តាំងពីម៉ោង3មកចាប់តាំងពីយប់មិញ sin last night sin Monday sin October sin 2009 sin high school sin I was a kid ណាចាប់តាំងពីខ្ញុំនៅក្មេងអញ្ចឹងណាបាទ kid ស្មើពី child since I was young or since I was at high school អូខេឥឡូវបងប្អូនយើងប្រកាសជាច្បាស់នៅក្នុងចំណុចទាំងពីរហ្នឹងឥឡូវយើងមកធ្វើលំហាត់បាទ complete the sentences with for or sin ឥឡូវយើងមើលទាំងអស់គ្នាបងប្អូនRod has become more considerateបាទ he got married នេះនៅខាងចុងអញ្ចឹងបងប្អូនណាគឺយើងប្រើអីប្រើ sin he got married បាទបងប្អូនរៀនពាក្យនេះផង considerate បងប្អូនបាទ considerate នេះគឺអ្នកដែលចេះក្រែងរឯងចិត្តអ្នកដទៃបាទ considerate ដែលតែងតែគិតគូរដល់សុខទុក្ខបាទសុខុមាលភាពរបស់អ្នកដទៃបាទ considerate the opposite ងាយទេបងប្អូន opposite of considerate is inconsiderate ចឹងមកបាទ inconsiderate it's very important បងប្អូនយើងរៀនគុណនាមដើម្បីយកទៅពិពណ៌នានរណាម្នាក់បាទ inconsiderate person ហ្នឹងគឺអ្នកដែលមិនយល់ពីសុខទុក្ខអ្នកដទៃអាត្មានិយមអីចឹងមក
Number 2 Mr. and Mrs. Kim haven't had an argument ដូចគ្នាដែរនេះចំណុចចាប់ផ្ដើមតាំងពីឆ្នាំ1982មកបាទ since ទៀតហើយបងប្អូនបាទ since 1982 Pete and Lisa have been on the phone បាទ Pete ហើយនិង Lisa បានទេទូរស័ព្ទនិយាយគ្នាហ្នឹងអានេះគឺរយៈពេលបងប្អូន6ម៉ោង for អញ្ចឹង for 6 hours Tim hasn't spoken with his brother a long time អញ្ចឹងអស់រយៈពេលជាយូរបាទ for a long time Jay's been totally unreliable នេះចាប់តាំងពីគាត់ចាប់ផ្ដើមមានការងារថ្មីរបស់គាត់ចាប់ផ្ដើមធ្វើការថ្មីមកគឺខ្លាយជាមនុស្ស unreliable បាទយើងមើលគុណនាមនេះដែរពាក្យ reliable ហ្នឹងដែលគេជឿទុកចិត្តបានបើពឹងពាក់តែធ្វើអីគឺគាត់យើងដឹងតែចាំតែយកតែលទ្ធផលហ្នឹងបាទគាត់ជួយយកអាសាអ្នកដទៃបាទ reliable តែអាចជឿទុកចិត្តបានដល់ពេល unreliable គឺมันអាចជឿទុកចិត្តបានបាទអញ្ចឹងជេជាមនុស្សដែលมันអាចទុកចិត្តបានទេចាប់តាំងពីគាត់យើងមើល since he started his new job John has been in his new job បាទនេះ 3 months ហើយបងប្អូនឃើញយើង for 3 months John មានការងារថ្មីមួយមានការចាប់ផ្ដើមធ្វើការងារថ្មីហ្នឹងអស់រយៈពេល3ខែមកហើយ Annie has become less immature បាទ since high school បាទ immature the opposite of immature is mature បាទ mature នេះមនុស្សគេហៅចាស់ទុំបាទចាស់ទុំដឹងខុសដឹងត្រូវដល់ពេល immature នេះគឺក្មេងអាឡែអាឡក់អីចឹងទៅបាទ childish ប៉ុន្តែនៅក្នុងភាសាអង់គ្លេសកាលណាយើងប្រើ less មកហើយនឹង immature ជា negative word ទៀតតែនឹងវាខ្លាយជា negative វិញអញ្ចឹងក្នុងនេះមានន័យថាអានេះបាទខ្លាយជាមនុស្សដឹងខុសដឹងត្រូវចាស់ទុំចាប់តាំងពី high school ចាប់តាំងពីរៀននៅវិទ្យាល័យមក Jessica and Hector have been married for 25 years បាទ for រយៈពេល25ឆ្នាំមកហើយបងប្អូនកុំអានទៅណាយើងមើលលំហាត់បន្តទៀតបាទដើម្បីឲ្យការប្រើប្រាស់ហ្នឹងកាន់តែជាក់លាក់បាទហើយលំហាត់ចុងក្រោយហ្នឹងគឺពិសេសហ្មងបាទ Write sentences with the words in parentheses use the present perfect with for or since អញ្ចឹងគេដាក់ជាប្រយោគច្បាច់ច្បុកច្បល់បញ្ចូលគ្នាមកបងប្អូនអញ្ចឹងយើងរៀបបាទ Yolanda be friend with Jenna long time អញ្ចឹងប្រយោគ present perfect ហ្នឹងណាបងប្អូនណាបាទអញ្ចឹង Yolanda has been friends with Jenna for a long time បាទនេះបងប្អូនបងប្អូនអាចទៅសេចូលសភៅមកហើយយើងដាក់មកអញ្ចឹងបាទ Yolanda has been friends with Jenna for a long time ដូចគ្នា number 2 I not see June 3 day អានេះក៏ for ដែរបាទ I haven't seen បាទនេះបងប្អូនចឹងយើងទៅសេបន្តិចទៅណាបាទ I haven't seen June for 3 days 3 day I haven't seen June for 3 day ខ្ញុំខានជួបJune អស់រយៈពេល3ថ្ងៃមកហើយ I not have an argument ឆ្លោះប្រកែកគ្នាណាបាទតមាត់ណា with my parents since I was a kid ណា so បងប្អូន I haven't ទៀតហើយ I haven't had អានេះយើងដូរទៅ verb 3មក present perfect ណាបាទI haven't had an argument with my parents since I was a kid ចឹងគាត់ជាក្មេងល្អបាទអត់ដែលមាន argument ជាមួយឪពុកម្ដាយទេតាំងនៅក្មេងមកTom and Lisa and Melissa has been married បាទនេះ2នាក់អញ្ចឹងយើង have វិញមកបាទ
Tom and Melissa have បាទយើងដាក់ have មក been married for 3 years បាទបានរៀបការជាមួយគ្នាហ្នឹងអស់រយៈកាល3 ឆ្នាំមកហើយហើយយើងមើលចំណុចទី5 Matt not eat sushi បាទនេះ he was in Japan អញ្ចឹងយើងប្រើអីបងប្អូន sin ណាអញ្ចឹង Matt យើងប្រើ has ហ្នឹងណាបាទ hasn't យើងតម្រូវកាត់មក hasn't eaten sushi since he was in Japan. So Matt hasn't eaten sushi since he was in Japan. យើងមើល Sandra ដែរ known so Sandra has known បាទនេះយើងទៅ verb 3មក has known Katia since 2005 បាទ since 2005 អូខេបងប្អូនអញ្ចឹងមេរៀនខ្ញុំមានតែប៉ុណ្ណេះហើយ